បងប្អូនមួយមួយបាទបន្ទាប់ពីចប់ចូលឆ្នាំរួចរាល់ហើយបងប្អូនដែលគាត់ comment ឬក៏គាត់មកដល់ហាងបាទគឺ S Computer ទៅតាមសាធារណៈផ្ទាល់គាត់តែទទួលព័ត៌មានជាមួយនឹងទូរស័ព្ទដែលតម្លៃទូធូរបងប្អូនណាបាទហើយតើតង Apple បាទលក្ខណៈ admin ជាមួយដើមមក review នេះបងប្អូនបាទគឺប្រភេទទូរស័ព្ទ Apple គឺលក្ខណៈ A16K បងប្អូនណាបាទតាក់ទងនឹង memory គឺ 32G បងប្អូនបាទហើយប្រភេទតម្លៃគឺលក្ខណៈ50ដុល្លារជាងបងប្អូនណាបាទលក្ខណៈ59ដុល្លារបាទមានកាដូថែមជូន4មុខបងប្អូនហើយលក្ខណៈរួយរួយនេះគឺថងឲ្យបងប្អូនណាបាទហើយបាទនេះគឺប្រភេទ99%បងប្អូនមកទឹកស្អាតបាទហើយចំពោះការប្រើប្រាស់គឺបានច្រើនបងប្អូនបាទទាំងលក្ខណៈកាមេរ៉ាបងប្អូនណាបើកាមេរ៉ានិយាយកាមេរ៉ាគឺច្បាស់ល្អទាំងមុខទាំងក្រោយទាំងមុខចឹងបងប្អូនណាបាទប្រភេទកាមេរ៉ាហើយតាក់ទងប្រភេទទូរស័ព្ទ Apple នេះគឺលក្ខណៈការធានាជូនបងប្អូនតតែ3ខែបងប្អូនបាទហើយការប្រើប្រាស់គឺបានច្រើនបងប្អូនបាទទាំងពីលក្ខណៈការ call បាទមើលលក្ខណៈ YouTube បាទលក្ខណៈ Facebook TikTok CapCut អីគឺប្រើបានមួយកំ play បងប្អូនដោយសារតម្លៃគឺសមរម្យជូនពុកម៉ែបងប្អូនបាទហើយអីវ៉ាន់នេះគឺលក្ខណៈ99%នៃការស្អាតបងប្អូនហើយតើតើនឹងពណ៌គឺមាន3 4ពណ៌បងប្អូនណាបាទមានពណ៌ខ្មៅពណ៌ប៊ិចពណ៌សពណ៌អីចឹងបងប្អូនណាបាទអីវ៉ាន់មាននៅក្នុងទូស្រាប់ស្រាប់ទេបាទសម្រាប់បងប្អូនត្រូវការហើយ admin យល់តាមគ្រាប់បាទមក review ជូនបងប្អូនបាទសម្រាប់បងប្អូនដែលគាត់ត្រូវការតម្លៃសមរម្យហើយគុណភាពល្អហើយទូរស័ព្ទមួយទឹកបងប្អូនណាហើយតើតងតម្លៃប៉ុណ្នេះបាទថ្មី100ជាងបងប្អូនណាបាទថ្មីប្រអប់បាទអរគុណអ្នកបងប្អូនត្រូវការអីវ៉ាន់អាចលក្ខណៈសាកសួរព័ត៌មានបានឬក៏អញ្ចឹងដល់ HVS Computer ទីតាមតាមប្រចាំបានបងប្អូនអរគុណច្រើន។